នេះមើមវចាបាទមកកោះកោះពឹកនេះផ្ញើទៅខាងផ្សារសង្កសីបាទខេត្តតាកែវម៉ួយធ្លាប់ប្រើនេះឥឡូវកោះបានហើយបាទនេះហើយមើមវចានេះពិសេសបាទសម្រាប់សុខភាពផ្លូវភេទបាទអញ្ចឹងគាត់កំងកំងតែមើមវចាទេអឺកាលមុនគាត់កំងថ្នាំឈុតដែរហើយមើមវចាឥឡូវគាត់យកមើមវចាថែមនេះដើមដើមធំដើមវាឡើងទៅលើដើមដើមកន្លាញ់បាទធំហើយដល់មើមមើមទូចតនកាលមុនគល់នឹងមានមើមធំដែរកោះលក់អស់ឥឡូវកោះសាក្រៅបានមើមទូចបាទនេះមើមអញ្ចឹងអាចយកទៅត្រាំត្រាជំនួយសុខភាពផ្លូវភេទបាទហើយនេះវចាក្រហមវចាសអត់យកទេយកតែវចាក្រហមបាទនេះមើលមើលសាច់នេះវចាក្រហមចឹងជួរក្រហមសាច់ក្រហមហើយសម្បកក៏ក្រហមដែរបាទនេះបាទហើយបើសិនជាវចាសសម្បកសបាទហើយក៏សូមជម្រាបជូនពុកម៉ែបងប្អូនបាទបើសិនជាចង់បានថ្នាំខ្មែរបុរាណឬក៏ចង់បានមើមវចាអាចទាក់ទងបានតាមលេខទូរស័ព្ទរបស់ខ្ញុំ097 31 13និង046 069 30 21 88ឬក៏អាចចូលមកកាន់ Facebook ឆៃលៀងឆៃលីនិង Page គ្រូសេងថ្នាំឆ្នាំងឬក៏ទាក់ទងតាម Telegram តាមរយៈលេខ097 31 13និង046ដែលមានឈ្មោះថាគ្រូសេងថ្នាំឆ្នាំងដូចគ្នាដែរហើយខាងខ្ញុំនេះមិនមែនមានតែមើមវចានឹងទេមានផ្សេងផ្សេងទៀតបាទអឺសុទ្ធបារាណមានច្រើនមុខណាស់បាទបើសិនជាពុកម៉ែបងប្អូនត្រូវការអាចទាក់ទងបានហើយបើសិនជាទេមិនចូលដោយសារតែខាងខ្ញុំនៅព្រៃភ្នំអត់សូវមានសេវាទូរស័ព្ទអាចទាក់ទងបាទតាម Telegram ក៏បានតាម Facebook ក៏បានបាទនេះអឺជាព្រៃភ្នំទេខ្ញុំដើរកោះនេះក្បែរជើងភ្នំបាទម្ល៉េះហើយអត់សូវមានសេវាទូរស័ព្ទពេលខ្លះក៏ទេចូលពេលខ្លះក៏ទេមិនចូលបាទហើយក៏សូមអរគុណចំពោះពុកម៉ែបងប្អូនដែលខំចំណាយពេលវេលាក្នុងការតាមដានទស្សនាវីដេអូរបស់ខ្ញុំសូមជូនពរពុកម៉ែបងប្អូនមានសំណាងល្អមានសុខភាពល្អរកស៊ីមានបាននិងអាយុវែងយឺនយូរបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណ។